បាលីនមោពុទ្ធាយៈ ដ៏មានមហិទ្ធិឫទ្ធិ គឺជាអាថ៌កំបាំងដ៏ជ្រាលជ្រៅនៃព្រះធម៌ ដែលមានអត្ថន័យដូចតទៅ អ្នក គឺជាអាបោធាតុមានគុណ12តំណាងឲ្យគុណម្ដាយ មោគឺជាបឋវីធាតុមានគុណ21តំណាងឲ្យឪពុក ពុគឺជាដែកយោធាតុមានគុណ6តំណាងស្ដេចឬបង ធាគឺជាវាយោធាតុមានគុណ7តំណាងឲ្យញាតិ យៈគឺជាអាកាសធាតុមានគុណ10តំណាងគ្រូ សរុបទាំង5មាន56គុណ មានន័យថាគុណព្រះពុទ្ធ56 អ្នកតំណាងសិលបាណានិងមាត់ជាតួអង្គព្រះពុទ្ធកកុសន្ធោគម្ពីរព្រះបុគ្គលបញ្ញត្តិឈ្មោះរូបខណ្ឌបង្កើតជាកម្មកិលេសមានទានបារមីនិងខន្តីបារមីតំណាងពណ៌សធាតុទឹកគុណម្ដាយ12